ប្រមុខការបរទេសสหរដ្ឋអាមេរិកលោក Anthony Blinken បានជួបជាមួយប្រធានក្រមព្រះសាប្រធិនីយធិបតីដែលអន្តរជាតិទទួលស្គាល់នៃប្រទេសយេម៉ែនកាលពីថ្ងៃព្រហស្បតិ៍ក្នុងពេលលោកបំពេញទស្សនកិច្ចនៅប្រទេសអារ៉ាប៊ីសាអូឌីតក្នុងជំនួបជាមួយលោក Rashad Al Alimi លោកលីនខេនបានកោតសរសើរការបដិញ្ញាចិត្តរបស់យេម៉ែនចំពោះសន្ធិភាពស្ថិតក្រោមក្រមព្រះសាប្រធិនីតិបតីដែលបានទទួលយកនៅភៀបស្ងប់ស្ងាត់ទាំងឡាយក្នុងរយៈពេល14ខែ លោកកបបានគូបញ្ជាក់ដែរអំពីសារៈសំខាន់នៃកិច្ចចរចាដែលដឹកនាំដោយយេម៉ែនដើម្បីទទួលបាននូវសន្តិភាពយូរអង្វែងចំនួនបំភ្លេចបំផ្លាញក្នុងប្រទេសយេម៉ែនបានចាប់ផ្ដើមឡើងក្នុងឆ្នាំ2014នៅពេលដែលក្រុមអ៊ូទៀមហ៊ូទីដែលគ្រប់ត្រួតដោយអ៊ីរ៉ង់បានកដាប់រដ្ឋធានីសាណានិងផ្នែកចិញ្ចាចរៅក្នុងភ ieck ខាងជើងយេម៉ែនហើយបានបង្ខំឲ្យរដ្ឋថាភិบาลនិរទេសខ្លួន អនុប្រធានាធិបតីสหរដ្ឋអាមេរិកលោកស្រីកាមាឡាហា රි សបានជួបជាមួយរដ្ឋមន្ត្រីបាហាម៉ាលោកហ្វីលីបដាវីសកាលពីថ្ងៃព្រហស្បតិ៍ក្នុងពេលបំពេញទស្សនកិច្ចផ្លូវការទៅកាន់ប្រទេសបាហាម៉ាថ្លែងនៅក្នុងទីក្រុង NASA លោកស្រី Haris បានប្រកាសថាទីភ្នាក់ងារអភិវឌ្ឍអន្តរជាតិរបស់សហរដ្ឋអាមេរិកនឹងវិនិយោគទឹកប្រាក់ចិត្ត54លានដុល្លារក្នុងប្រទេស Haiti ដើម្បីជួយប្រយុទ្ធនិងកម្ចាត់គ្រោះអត់ឃ្លាននិងផ្ក d ផ្គងទឹកប្រើប្រាស់និងការថែទាំសុខភាព ចិត្តពាក់កណ្ដាលនៃប្រជាជនហៃទីជាង11លាននាក់កំពុងប្រឈមនឹងអសន្តិសុខស្បៀងយ៉ាងធ្ងន់ធ្ងរនិងប្រមាណ19000នាក់ស្ថិតក្នុងស្ថានភាពអត់ឃ្លានយ៉ាងមហន្តរាយលោកស្រីបានបញ្ថាំថាទឹកប្រាក់ជាង10លានដុល្លារទៀតនឹងផ្ដល់ជូនសម្រាប់គ្រប់គ្រងដល់វិស័យកសិកម្មរបស់ហៃទីខណៈដែលភាពក្រីក្របានកើនឡើងជាមួយនឹងប្រជាជនប្រមាណ60%រកប្រាក់បានមិនដល់2ដុល្លារផងក្នុងមួយថ្ងៃ លោកស <NHLVatory> <prosêm> <afraid> <t> ្រ <şey Bruno> <small hyzk> ីហារីសក៏បានប្រកាសដែរអំពីការបង្កើតស្ថានទូតថ្មីចំនួន2នៅតំបន់ករ៉ាអ៊ីបខាងកើតកាលពីថ្ងៃប្រហស្ក្រមការងារផ្នែកថែទាំសុខភាពរាប់សិបពាន់នាក់បាននាំគ្នាតវ៉ានៅក្នុងរដ្ឋធានីនៃប្រទេសរូម៉ានីទៀមទាឲ្យបង្កើនប្រតិបត្តិ ចំនួនបុគ្គលិកបន្ទាយមនិងលក្ខខណ្ឌការងារឲ្យកាន់តែប្រសើរឡើងហេតុការណ៍នេះបានកើតឡើងចំពោះពីដពូកគេបាននិយាយថាជាចំណុចខ្វះខាតដែលអាចនាំទៅរកការធ្លាក់ចុះនៃស្តង់ដារសេវាសុខាភិបាល ក <mí> ្រមអ្នកតាវ៉ាបានកាន់បដាជាច្រើននឹងទុងជាតិនៅខាងក្រៅវិមានវីកតូរីយ៉ាដែលជាអគារការិយាល័យនៃរដ្ឋាភិបាលរូម៉ានីមុនពេលដែលក្បួនតាវ៉ាកាត់តាមដងផ្លូវនានាក្នុងទីក្រុងប៊ូឆាเรស្តក្រមការងារថែទាំសុខភាពបាននិយាយថាពួកគេនឹងធ្វើកោតកម្មទូតទាំងប្រទេសប្រស្នបាកាទីមទីរបស់ពួកគេមិនទទួលបានដំណោះស្រាយក្នុងពេលប៉ុន្មានថ្ងៃទៀតខាងមុខនេះ ប្រមុខការទូតប្រទេសរុស្ស៊ីលោកស៊ឺហ្គីសូយគូបានទៅធ្វើទស្សនកិច្ចទីតាំងស្តុកសាភិវុធនៅមូលដ្ឋានទ័ពភៀកខាងលិចរុស្ស៊ីដើម្បីពិនិត្យមើលការត្រៀមរៀបចំសម្ភារៈសឹកនិងសាភិវុធដើម្បីដឹកជញ្ជូនទៅកាន់ដំណប란ប្រតិបត្តិការយោធាពិសេសនេះបាទតាមសេចក្តីប្រកាសរបស់ក្រសួងការបរទេស រូបភាពវីដេអូដែលចេញផ្សាយដោយកងទ័ពរុស្ស៊ីកាលពីថ្ងៃព្រហស្បតិ៍បានបង្ហាញឲ្យឃើញលោកស៊អយគូពិនិត្យគ្រឿងសពាវិវត្តនិងសម្ភារៈសឹករបស់កងទ័ពជើងគោកនៅទីនោះនៅក្នុងរូបភាពនេះលោកស៊អយគូត្រូវបានគេមើលឃើញចាប់ដៃជាមួយមន្ត្រីយោធានិងបានសន្ទនាគ្នាជាមួយកងមីបញ្ជាការនិងក្រមមន្ត្រីក្នុងពេលចុះទៅទីនោះប្រមុខការទូតប្រទេសរុស្ស៊ីរូបនេះក៏បានตรวจពិនិត្យមើលមីស៊ីលនៅទីនោះផងដែរ ប្រទេសរុស្ស៊ីបាននិយាយកាលពីថ្ងៃព្រហស្បតិ៍កងកម្លាំងរបស់ខ្លួនបានវាយប្រហារការពីប្រឆាំងនឹងកងទ័ពរបស់អ៊ុយក្រែននៅក្នុងតំបន់សាបូរីសាខណៈដែលភ្នាក់ងារអ៊ុយក្រែននិយាយថាខ្លួនបានបន្តប្រយុទ្ធនៅក្នុងតំបន់បាក់មូតក្នុងសេចក្តីរាយការណ៍មួយដែលចេញផ្សាយកាលពីថ្ងៃព្រហស្បតិ៍ប្រមុខការទិប្រទេសរុស្ស៊ីលោកស៊ូរកេយសូយគូបាននិយាយថា កងទ័ពរបស់រុស្ស៊ីបានវាយប្រហារទុបទល់នឹងកងកម្លាំងរបស់អ៊ុយក្រែនដោយប្រើកាំភ្លើងធំយន្តហោះនិងសពាវិវត្តប្រឆាំងរដ្ឋក្រោះនៅពេលដែលអ៊ុយក្រែនព្យាយាមបំបែកខ្សែបន្ទាត់ការប្រពីក្នុងតំបន់សាបូរីសានៅពេលព្រឹកព្រលឹម ក្នុងរបាយការណ៍នោះបាននិយាយថាកងទ័ពរបស់អ៊ុយក្រែនត្រូវបានបង្ខំឲ្យដកថយក្រោយពីទទួលរងពីការវាយប្រហារទុបទលនិងបានបាត់បង់រថក្រោះនិងរថពាសដែកជាច្រើនគ្រឿងនៅថ្ងៃដដែលនោះនាយអគ្គសេនាធិការកងទ័ពអ៊ុយក្រែនឬ AFU បាននិយាយថាកងកម្លាំងរបស់អ៊ុយក្រែននិងរុស្ស៊ីបានវាយប្រហាររាប់សាប់លึกនៅក្នុងដំបន់ Lyman, Bakhmut, Marinka និងទីដទៃមួយចំនួនទៀត អនុរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោកស្រីហាន់ណាម៉ាលីយ៉ាបាននិយាយថាកងទ័ពរបស់អ៊ុយក្រែនបានបន្តប្រយុទ្ធនៅបាក់មុតហើយថាការប៉ុនប៉ងវាយប្រហារបន្ទាយមធ្យមទៀតពីសំណាក់កងទ័ពរុស្ស៊ីបានទទួលបរាជ័យ